អនុមោទនាព្រះអរបុណ្យកុសលញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានជើញមកវត្តជតនារាមដើម្បីធ្វើទានរក្សាសិលនិងភាវនាថ្ងៃនេះជាថ្ងៃសិលថ្ងៃច្បុត15កើតខែបក្កមាសាឆ្នាំចសម្រាប់សាពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី29ខែមិថុនាគ្រិស្តសករាជ2018ជាថ្ងៃចិត្តដាច់ខែ6ចូលដល់ខែ7មានន័យថាកន្លះឆ្នាំខ្ញុំហ៎ខ្ញុំអាចទៅដល់ដល់ឆ្នាំថ្មីបើថ្មីបើថ្មីបើមួយឆ្នាំចាំមកដឹងខ្លួនទេលឿនណាស់ឈប់ក្រចកមើលខ្លួនឯងយកក្រក់ដល់ហើយប៉ុន្តែមិនចាយយករូបថតបាត់ខ្ញុំមកមើលដូចខំជាអាយុជីវិតរបស់យើងទាំងអស់គ្នាពេលវេលាកន្លងទៅអាយុជីវិតរបស់យើងក៏កន្លងទៅហើយយើងមិនទុកឲ្យនៅដោយមិនធ្វើនៅអំពើបុណ្យកុសលដែលយើងអាចធ្វើទៅបានគឺថាញាតិញោមពុទ្ធបរិស័ទទាំងអស់ខំប្រឹងធ្វើបុណ្យធ្វើកុសលដើម្បីផ្ដល់នៅសេចក្តីសុខសេចក្តីចម្រើនរបស់ញោមផ្ទាល់គ្រួសាររបស់ញោមនិងសង្គមជាតិរបស់យើងព្រោះសេចក្តីសុខសេចក្តីទុក្ខនឹងវាតកតឹងគ្នារហូតញោមសេចក្តីសុខរបស់យើងតកតឹងនឹងសេចក្តីសុខរបស់អ្នកដទៃសេចក្តីទុក្ខរបស់យើងតកតឹងនឹងសេចក្តីទុក្ខរបស់អ្នកដទៃអរគុណដែលយើងមានសន្តិតៈតឹងគ្នានៅក្នុងសង្គមទាំងមូលចឹងបានជាភាសាខ្មែរលោកហៅថាសង្គមសង្គមមានន័យថាការប្រមូលផ្ដុំយល់មកប្រមូលផ្ដុំមនុស្សប្រុសមនុស្សស្រីមនុស្សល្អមនុស្សអាក្រក់មនុស្សសមមនុស្សខ្មៅទាំងអស់នៅក្នុងកន្លែងណាមួយមានការគ្រប់គ្រងមានរចនាសម្ព័ន្ធត្រឹមត្រូវអញ្ចឹងទៅយើងក៏បានសុខប្រសើរសន្តិភាពនៅក្នុងកាយវិចារចិត្តរបស់យើងអញ្ចឹងទៅប៉ុន្តែសង្គមខ្លះប្រមូលផ្ដុំគ្នាមែនប៉ុន្តែការប្រមូលផ្ដុំមិនមានការគ្រប់គ្រងត្រឹមត្រូវគេថាតដើមគ្នាឈ្នះតដើមគ្នាស៊ីណាញោមដូចជាសាច់អញ្ចឹងអ្នកណាប៉ាកែគឺបានស៊ីទៅអ្នកណាអន់ទៅមិនបានស៊ីហើយត្រូវគេកាប់ត្រូវគេសម្លាប់ត្រូវគេធ្វើបាបធ្វើទុកធ្វើទោសឲ្យផ្សេងផ្សេងនឹងសង្គមដែរប៉ុន្តែសង្គមមិនមានរចនាសម្ព័ន្ធគ្រប់គ្រងត្រឹមត្រូវ
មានជាវាយនីដែរប៉ុន្តែជាវាយនីហ្នឹងមើលឃើញទៅកូនចៅដូចជាមិនមែនជាកូនចៅរបស់ខ្លួនឯងមិនមែនជាគ្រួសាររបស់ខ្លួនឯងទុកដូចជាសត្រូវទុកដូចជាអ្នកដតីអញ្ចឹងកូនចៅហ្នឹងមិនបានសុខមិនបានចម្រើនទេអញ្ចឹងបានជាយើងទាំងអស់គ្នាខំប្រឹងធ្វើបុណ្យធ្វើកុសលធ្វើទានសាសនាភាវនាយ៉ាងណាក៏ដោយក៏យើងត្រូវការសង្គមមួយត្រឹមត្រូវសង្គមមួយល្អដើម្បីយើងធ្វើបុណ្យធ្វើកុសលបានសេចក្តីសុខដោយសេចក្តីរបស់យើងប្រាថ្នាដូចជាព្រះសម្មាសម្ពុទ្ធមានពុទ្ធិកានៅក្នុងមង្គលអសូត38ប្រការដែលលោកឲ្យឈ្មោះថាជាមង្គលដំបូងគឺការសេចក្តីគប់អាការមិនសែកគប់ការបូជានិងការមិនបូជាដូចម៉េចគឺអសេវនាចៈពលិណាំបណ្ឌិតានាចៈសេវនាបូជាចៈបូជនីយានាំអេតាមង្គលមតមង្គលមានន័យថាការមិនសែកគប់នៅបកគលពីការសែកគប់នៅបកគលជាបណ្ឌិតការបូជានៅបកគលឯកបូជាទាំង3ហ្នឹងជាមង្គលដ៏ឧត្តមអញ្ចឹងយើងត្រូវស្គាល់ណានាជាពៀលណានាជាបណ្ឌិតណានាដែលគួរបូជាហើយបើយើងមិនស្គាល់ទេយើងធ្វើអីមួយមិនបានផលសម្រេចដូចដែលយើងចង់បានហ្នឹងយើងជួនកាលទៅបន្ទោសថាធ្វើបុណ្យចងប់ហើយក៏មិនឃើញបុណ្យមែនអ្នកខ្លះអញ្ចឹងមែនហើយបុណ្យហ្នឹងមិនបានស្រួលមើលណាញោមហ្នឹងបុណ្យយើងមើលឃើញខ្លះមិនឃើញខ្លះហើយមើលឃើញក៏ដោយមិនឃើញក៏ដោយបើយើងពឹងផ្នែកយើងសុតសាតយើងពឹងតិចយើងសុតសាតយើងពឹងច្រមុះយើងសុតសាតយើងពឹងដាតរបស់យើងសុខសាន្តក៏មិនឃើញច្បាស់លាស់ទោះតែមានបញ្ញានៅក្នុងភ្នែកនៅក្នុងទេជៈនៅក្នុងច្រមុះនៅក្នុងដាតនៅក្នុងកាយនៅក្នុងចិត្តរបស់យើងនឹងបានយើងឃើញថាបុណ្យនឹងច្បាស់លាស់បុណ្យនឹងយ៉ាងម៉េចបាបនឹងយ៉ាងម៉េចអញ្ចឹងហើយបានជាយើងត្រូវរៀនត្រូវសូត្រគ្រប់បែបយ៉ាងទាំងអស់រៀនដល់ខ្លួនឯងសូត្រដល់ខ្លួនឯងរៀនស្ដាប់អ្នកដតីសូត្រស្ដាប់អ្នកដតីចា៎នៅក្នុងវត្តមានប្រសង់មានអាចារ្យគឺជាអ្នករៀនធរអាផ្សព្វផ្សាយធរអានៅក្នុងទីណាផ្សេងផ្សេងមានមិត្តភ័ក្ដិណាញោមមានលោកផ្សេងផ្សេងនៅសបោតាម YouTube តាម Facebook យើងអាចស្ដាប់យើងអាចពិចារណាតែការស្ដាប់នឹងក៏វិធិដ្ឋនៅលើសតិសម្បជញ្ញៈខ្លួនឯងជឿនកាយយើងស្ដាប់ចេះតែព្រោះទៅអ្នកខ្លះប្រកែកនិយាយព្រោះប៉ុន្តែយើងបានឃើញហេតុផលដោយខ្លួនឯងមិនបានពិចារណាហេតុផលដោយខ្លួនឯងអាហ្នឹងក៏មិនកើតនៅបញ្ញាដែរញោមហ៎ជាបញ្ញាកើតមានដោយសារសតិសម្បជញ្ញៈខ្លួនឯងពិចារណារកខុសរកត្រូវរកហេតុរកផលត្រង់ត្រូវដល់ខ្លួនឯងអានឹងហៅថាចាក់ធ្លុះនៅព្រះធម៌ញោមហ៎ព្រោះគេអ្នកនិយាយគេអ្នកថាគេអ្នកឃើញអានឹងការចាក់ធ្លុះរបស់គេប៉ុន្តែចំពោះយើងត្រូវឲ្យចាក់ធ្លុះដូចគេទោះតែយើងនឹងពិចារណាខ្លួនឯងញោមហ៎
អញ្ចឹងដូចជាញាតិញោមដើរពីផ្ទះមកវត្តញាតិញោមត្រូវដើរបានដល់វត្តបើមិនដើរទេមិនដឹងថាញោមដើរយ៉ាងម៉េចហើយក៏មិនដឹងថាដល់វត្តនឹងយ៉ាងម៉េចដែរហើយអ្នកដតីមិនបានដើរដូចញោមក៏មិនបានដឹងដូចញោមដែរអញ្ចឹងហើយទាំងអស់គ្នាត្រូវមានសតិសម្បជញ្ញៈត្រូវមានមនសិការៈគឺការពិចារណារកហេតុរកផលរកខុសរកត្រូវហើយគោលនៃទ្រឹស្ដីព្រះពុទ្ធសាសនាហ្នឹងមានតែ3ខុសពី3ហ្នឹងខុសហើយញោមពិចារណារកឃើញហេតុតែ3ហ្នឹងបានណាឲ្យតែឃើញហេតុទាំង3ហ្នឹងគឺដឹងថាធន់ត្រូវហេតុ3ហេតុអីញោមដឹងណាណាញោមមិនដឹងប្រត្រៃបៃដក 84,000 បឋមខណ្ឌអឺ84,000 បឋមខណ្ឌមានព្រះវិន័យព្រះសូត្រព្រះអភិធម៌ហើយសរុបសេចក្តីមកមានប្រមាណ3មាន3ស្អីទៅ3ហ្នឹងព្រះវិន័យព្រះសូត្រព្រះអភិធម៌ណាព្រះវិន័យព្រះសូត្រនិងព្រះអភិធម៌ហើយអ្វីទៅព្រះវិន័យព្រះវិន័យគឺច្បាប់របស់ព្រះពុទ្ធអោបាទយើងដឹងច្បាប់ប៉ុណ្ណោះច្បាប់នឹងមានអីខ្លះវាច្រើនចាញោមច្រើនតែឡើយសរុបសេចក្តីនិយាយឲ្យខ្លីស្រួលស្ដាប់ព្រះវិន័យគឺសំដៅយកសពបាបាសអកលណាំចាញោមប៉ុណ្ណោះសពបាបាសអកលណាំសពបាបាសអកលណាំកុំធ្វើនៅអំពើអាក្រក់គ្រប់បាបយ៉ាងកុំធ្វើនៅបាបគ្រប់បាបយ៉ាងហើយបាបគ្រប់បាបយ៉ាងគឺមានព្រះវិន័យណាអ្វីដែលព្រះអនុញ្ញាតឲ្យយើងធ្វើអ្វីដែលព្រះវិន័យមិនអនុញ្ញាតឲ្យយើងធ្វើគឺស្ថិតនៅក្នុងនោះសពបាបាសអករណំកុំធ្វើបាបគ្រប់បាបយ៉ាងសពបាសពៈបាសពៈបាសអករណំសពបាបាសពៈបាសសពបាបាសបាសកបាសអកករណំសតជាងសអបងបាសអេបាសអូជាងសបាសអីទៀតអកករណំអកករណំសពៈប្រែថាគ្រប់យ៉ាងបាបាសប្រែថាបាបសពៈបាសាសសពៈបាសសពបាបាសបាសៈអករណំបាទកុំធ្វើអីបងកុំធ្វើបាបទាំងពួងកុំបាបសងបាទកុំធ្វើបាបគ្រប់បាបយ៉ាងកុំធ្វើបាបទាំងឡាយដូចទៅគ្នាបាទពួងអញ្ចឹងអ្វីទៅបាបនៅក្នុងព្រះវិន័យយល់មកយល់រៀនព្រះវិន័យទៅយល់ដឹងហើយរៀនតាមឲ្យឃើញចេះឲ្យឃើញចោះដូចជាគ្រប់បែបអកម្មបត10របស់ញោមជាអ្នកកាន់សិល5ហ្នឹងនឹងហើយដែលហៅថាព្រះវិន័យព្រោះសិលរឿងខ្ញុំរៀនបានពីរឿងនេះណាអញ្ចឹងព្រះវិន័យស្របសេចក្តីមក3ម៉ាត់សពៈបាបាសៈអកករណំញោមអកាមិនមែនអកាឯអកករណំអកករណំបាទតាមធ្វើបាបគ្រប់បាបយ៉ាងយល់មកអញ្ចឹងប្រសោតថាម៉េចប្រសោតគឺសត្វរឿងព្រះអង្គប្រាប់ហ្នឹងបាទប្រសោតសោនឹងតជើងរ
្រែតាមហ្នឹងញោមសូត្រសូត្រសូនតសូសូនតជំរុំអសូនសូនហ្នឹងដូចជាសូនញោមធ្វើជាអំបោះញោមធ្វើខអាវខអីហ្នឹងញោមស្គាល់សូនហ្នឹងស្គាល់ប៉ិនដកក្នុងនៃហ្នឹងនៅម៉េចតអឡៃយោមយល់អំពីសូត្រនឹងសិនសូត្រនឹងមានន័យថាខោអាយយោមកើតចេញពីអីពីសូត្រកើតចេញពីអំបោះបើឲ្យអំបោះខ្លះគេធ្វើពីសូត្រធ្វើជាតកៅនាងណាញោមណាបើសូត្រចេញពីតកៅនាងគេហៅសូត្រណាអញ្ចឹងខោអាវធំក្តីតូចក្តីពណ៌អីយ៉ាងណាយ៉ាងណាចេញពីអំបោះមួយមួយណាញោមណាយើងថាអំបោះក៏បានយើងថាខ្សែក៏បានណាចឹងណាឯបងឯបងនិយាយពីរឿងគេហៅថាម៉េចខ្សែរឿងចឹងយល់ណាបងនិយាយពីខ្សែរឿងបងនិយាយពីធម៌អ្វីវិញយល់ណាខ្សែធម៌ហ្នឹងអញ្ចឹងបានឲ្យញោមមកយល់យល់តាំងពីដើមរហូតដល់ចប់ចឹងទៅយើងយល់ច្បាស់យល់ណាចាំមើលចប់ហើយបើមិនដឹងកន្លែងម៉េចអញ្ចឹងសោតសោតគឺជាខ្សែគឺជាអំបោះខ្សែរុំរុំតភ្ជាប់គ្នាពីមួយទៅមួយកើតទៅជាខោអាវចឹងយល់កើតទៅជាកណាត់ហើយបើរឿងយ៉ាងណារឿងតភ្ជាប់ពីរឿងពុំមួយទៅមួយមួយមួយជាប់ចូលគ្នាទៅជារឿងវែងរឿងខ្លីរឿងអីរឿងស្ដាច់រឿងនគររឿងអីចឹងទៅណាញោមហ្នឹងហ្នឹងចឹងហើយដល់ពេលប្រសូតនៅក្នុងបត្រៃវេដកហ្នឹងគឺនិយាយពីស្អីពីរឿងពីរឿងខ្សែរឿងហ្នឹងពីធម្មជាស្បែកដើមហ្នឹងដោយរឿងនេះហ្នឹងហើយដោយធម៌ព្រំអញ្ចឹងឯងក៏ព្រមដាក់ប្រសូតជាខ្សែរុំអូហ្នឹងហើយអញ្ចឹងប្រសូតហ្នឹងគឺជារឿងហើយរឿងយ៉ាងម៉េចរឿងតម្រុំតកើតជារឿងមួយហ្នឹងគឺថាមានរឿងនៅក្នុងច្រើនណាអញ្ចឹងមានដើមរឿងមានកដាលរឿងមានចុងរឿងអញ្ចឹងយំមានផ្ដើមមានតួមានបញ្ចប់អញ្ចឹងជាស្បែកដាស់បាទអញ្ចឹងយើងយល់តាំងពីអំបោះតាំងពីខ្សែតាំងពីរឿងតាំងពីអីមកគឺច្បាស់ហើយបាទយើងមានដំណាក់ដំណងតាក់តងនេះចឹងរហូតចឹងតែខ្ញុំបញ្យល់មើលព្រះវិន័យជាអីបើព្រះវិន័យគឺស្គរជ័យក្នុងដែនព្រមព្រះវិន័យអាហ្នឹងឯងព្រះវិន័យជាស្គរជ័យព្រះសោតជាខ្សែរុំព្រះអភិធម្មជាស្បែកដាស់ដែនន័យទាំង3ហ្នឹងព្រះអង្គយល់មើលស្គរជ័យមិនខ្សែរុំមិនស្បែកដាស់ហ្នឹងបើឥឡូវខ្ញុំយល់ពីនៃ3យ៉ាងនៃទ្រឹស្ដីពុទ្ធសាសនាសិនយំណាណាពួកអត់ព្រះវិន័យគឺជាច្បាប់ហាមឃាត់យើងមិនឲ្យធ្វើបាបណាគេហាមឃាត់យើងហាមឃាត់អីហាមចិត្តហាមវាចាហាមកាយណាយំហាមទ្វារទាំង3ណាហាមទ្វារទាំង3មិនឲ្យធ្វើខុសណាកុំឲ្យធ្វើបាបទៅតាមវិន័យដែលមាននោះណាដូចជាញោមកាន់សីល5ត្រូវរក្សាកុសលកម្មបទ10ត្រូវលះបង់អកុសលកម្មបទ10ចា៎ញោមនឹងជាព្រះវិន័យប្រសូតញាំងកុសលឲ្យដល់ព្រមកុសលសោបសម្បទាណាពាក្យ2ម៉ាត់ហ្នឹងព្រះសោញាំកុសលឲ្យដល់ព្រមកុសលសោបសម្បទាកុសលសោបសម្បទាវាមកពាក្យថាកុសលនិងឧបសម្បទាកុសលគឺបុណ្យនឹងគឺកុសលឧបសម្បទាមានន័យថាធ្វើកុសលធ្វើបុណ្យនឹងឲ្យដល់ព្រម
ចឹងញោមណាមានន័យថាញោមធ្វើទានញោមរក្សាសិលញោមភាវនាឲ្យកើតឡើងណាឲ្យកើតឡើងទៅជាបុណ្យណាញោមធ្វើទានញោមរក្សាសិលញោមភាវនាកើតបុណ្យអញ្ចឹងញាញ់កុសលឲ្យដល់ព្រមកុសលសោប្រសានបតីហើយព្រះអភិធម្មព្រះអភិធម្មថាម៉េចញោមជាសុខជាព្រះវិន័យជារៀនព្រះអភិធម្មជាស្បែកដែរក្នុងនេះកណ្ដាលគឺជាធម៌សម្រាប់ស្មូតអប់រំចិត្តរបស់យើងហើយញោមសម្រាប់អប់រំចិត្តរបស់យើងព្រះអភិធម្មហ្នឹងអញ្ចឹងព្រះអភិធម្មហ្នឹងលោកថាម៉េចលោកថាសច្ចតៈបរិយោទតនំសច្ចតៈសច្ចតៈបរិយោទតនំសច្ចតៈបរិយោទតនំមានន័យថាគឺចិត្តហ្នឹងឲ្យស្អាតឲ្យផុសផង់ព្រោះចិត្តឲ្យស្អាតព្រោះចិត្តញោមនឹងឲ្យស្អាតកុំឲ្យល្អកកឲ្យថ្លាឲ្យផូរផង់ចិត្តញោមព្រោះសច្ចតបរិយោទតនំសំដៅយកព្រះអភិធម្មព្រោះអញ្ចឹងដើម្បីធ្វើចិត្តឲ្យស្អាតផូរផង់ហ្នឹងធ្វើចិត្តយ៉ាងម៉េចញោមសច្ចតធ្វើចិត្តប្រះចាកអំពីអកុសលមូល3ចិត្តរបស់ញោមស្អាតហើយបាទហើយអ្វីទៅដែលអកុសលមូល3នោះទី1លោភៈទី2ទោសៈទី3មោហៈឃើញញោមមកអង្គបកស្ពំបងទីសច្ចតៈអីសច្ចតៈបរិយោទតបណាំងបរិយោទតរិមិបបរិយោទតបណាំងយោពៈតិណងសច្ចតៈបរិយោទតបណាំងមោហៈមោហៈមោបីនេះធំអញ្ចឹងសច្ចតៈបរិយោទតបណាំងនឹងសំដៅយកព្រះអភិធម្មណាញោមព្រះអភិធម្មគឺជាធម៌អប់រំចិត្តរបស់យើងគ្រប់គ្នាហើយដើម្បីអប់រំចិត្តរបស់យើងបានត្រូវអប់រំចិត្តឲ្យប្រះចាកនៅអកុសលមូល3គឺលោភៈទោសៈមោហៈអញ្ចឹងបើធម៌ទេសនាទៅបញ្យល់ទៅនាំឲ្យយើងប្រះចាកនៅអកុសលកម្មបត10នាំឲ្យយើងប្រះចាកនៅអកុសលមូល3ជាធម៌ត្រឹមត្រូវញោមហ៎ជាធម៌ត្រឹមត្រូវយើងពិចារណារកហេតុរកផលអីអញ្ចឹងព្រោះហេតុដែលនាំឲ្យយើងបានសុខហេតុដែលយើងនាំដែលយើងបានស្ងប់ដោយសារតែយើងបន្ថយនៅកិលេសអស់នៅកិលេសហើយកិលេសហ្នឹងវាមាននៅក្នុងអកុសលមូលទាំង3ហ្នឹងហើយវាយើងស្ដាប់ធម៌ទៅថយនៅលោភៈទោសៈមោហៈហ្នឹងមានន័យថាយើងត្រូវហើយយើងដើរត្រូវណាញោមដើរផ្លូវត្រូវហើយបើសិនជាយើងខំប្រឹងធ្វើអ្វីៗគ្រប់បែបយ៉ាងបង្កើននៅលោភៈទោសៈមោហៈអានឹងដល់ផ្លូវខុសណាញោមហ្នឹងយើងពិចារណាមើលអញ្ចឹងបាទលោភៈទោសៈមោហៈជាអកុសលមូល3របស់យើងគ្រប់គ្នាដែលយើងត្រូវបន្ថយយើងត្រូវបំបត្តិវាដើម្បីឲ្យបានសុខបានចម្រើនទាំងក្នុងបច្ចុប្បន្ននិងអនាគតញោមសួរមិញពី
ព្រះវិន័យជាស្គរជ័យស្គរជ័យព្រះសោតជាខ្សែរុំព្រះអភិធម្មជាស្បែកដាស់តែនៅយ៉ាងម៉េចបានជាស្បែកដាស់ហ្នឹងមកគណៈជ័យខ្ញុំស្គរជ័យហ៎ដល់ស្គរមិញស្គរណាស់ធំធំហ្នឹងស្គរហ្នឹងគេវាយដើម្បីឲ្យមានជ័យជំនះស្គរនៅវត្តហ្នឹងហ៎ឲ្យមានជ័យជំនះបាទថាទៅស្គរជ័យស្គរជ័យហ្នឹងអញ្ចឹងយើងមានទំនៀមទម្លាប់មួយពេលណាយើងដើរគ្នាជាក្រុមអញ្ចឹងទៅមានក្រុមឆៃយ៉ាំហ្នឹងមកក្រុមហ្នឹងហ៎បាទក្រុមឆៃយ៉ាំស្គរហ្នឹងក៏នឹងតែបងស្គរដូចគ្នាក្រុមឆៃយ៉ាំហ្នឹងដើរនៅខាងមុខយើងគ្រប់គ្នាហើយគេវាយស្គរគេរាំទៅគឺដើម្បីឲ្យមានជ័យជំនះដល់យើងគ្រប់គ្នាអញ្ចឹងយើងជ័យជំនះក្នុងការធ្វើបុណ្យធ្វើកុសលឲ្យផ្សេងផ្សេងស្គរជ័យធំធំនៅតាមវត្តហ្នឹងក៏ហៅស្គរជ័យឆៃយ៉ាំហៅស្គរជ័យដែរហ្នឹងក៏ហៅស្គរឆៃយ៉ាំបើអត់ទៅចង់និយាយថាក្នុងអត្ថន័យវាជ័យជំនះអញ្ចឹងយើងជ័យជំនះឈ្នះនៅឧបសគ្គឲ្យផ្សេងផ្សេងឲ្យយើងបានបុណ្យបានកុសលអញ្ចឹងណាយើងបើណាស្គរមួយមួយវាខុសគ្នាគេឲ្យឈ្មោះខុសគ្នាទៅប៉ុន្តែវាយវាយសម្រាប់ឲ្យមានជ័យជំនះអញ្ចឹងយើងណាបើស្គរនៅវត្តវាយទៅសម្រាប់ដាស់ញាតិញោមធ្វើស្រែធ្វើចម្ការសម្រាប់ដាស់លោកសង្ឃឡើងសោធរញោមមានជ័យជំនះកើតបុណ្យអញ្ចឹងស្គរហ្នឹងជារៀងស្គរហ្នឹងគឺថារៀងវែងរៀងខ្លីរៀងមុខរៀងក្រោយអីយ៉ាងណាយ៉ាងណាប្រៀបបីដូចជាព្រះវិន័យញោមប្រៀបបីដូចជាព្រះវិន័យព្រះវិន័យហ្នឹងយ៉ាងម៉េចគឺថាវាមានលម្អរបស់វាមានលម្អរបស់វាស្គរនឹងគេធ្វើរៀងយ៉ាងណារូបរៀងយ៉ាងណាមាត់កន្ទុយក្បាលអីយ៉ាងណាយ៉ាងណាជារូបរៀងនៃស្គរលម្អនៃស្គរហើយលម្អនៃស្គរនឹងល្អទៅបានអាស្រ័យទៅលើជាងអញ្ចឹងយំជាងនឹងចេះឆ្លាក់ចេះគូចេះធ្វើយ៉ាងណាយ៉ាងណាឲ្យសមរម្យឲ្យលឺល្អនឹងហៅថាជារៀងនៃស្គរមានក្បាច់រចនាឯនៅនឹងចំពោះព្រះវិន័យក៏ដូចជាស្គរជ័យនឹងដែរព្រះវិន័យក៏ដូចជាស្គរជ័យយើងមានគុណធម៌យើងជាមនុស្សល្អយ៉ាងណាយ៉ាងណាវាអាស្រ័យទៅលើខ្លួនយើងជាអ្នកគោរពវិន័យចាញោមគោរពវិន័យជាឧបាសកឧបាសិកាទាយកទាយិកាប្រសង្ឃក៏ហោអីទាំងអស់ហ្នឹងត្រូវគោរពវិន័យហើយកាលណាបើយើងទាំងអស់គ្នាគ្រប់វិន័យវាមានរូបរាងនឹងវាស្អាតវាល្អវាមានគុណធម៌ចេះយល់យល់អត់ដូចតោះស្អីយល់ល្អគេសំដៅយករូបរាងល្អគុណធម៌ដែលកើតអំពីការគោរពវិន័យនឹងច្បាស់យល់ហ៎វិន័យទៅច្បាស់ព្រះវិន័យជាស្គរជ័យជាអ្នកមានធម៌មានអ្នកគោរពវិន័យតែគិតតែដែរដូចគិត3នឹងដូចគិតអត់ចេះគិតអត់ចេះបាទឥឡូវអញ្ចឹងឧទាហរណ៍ថាញោមជាភរិយាជាម្ដាយញោមត្រូវគោរពយ៉ាងម៉េចដើម្បីឲ្យត្រូវនឹងភាពខ្លួនឯងជាម្ដាយគេជាភរិយារបស់គេនេះត្រូវមានវិន័យហ៎ញោមត្រូវមានវិន័យជាភរិយារបស់គេជាម្ដាយរបស់គេឆ្លងកូនយ៉ាងម៉េចឆ្លងប្តីយ៉ាងម៉េចត្រូវមានវិន័យហើយបើសិននិយមអត់មានវិន័យហ្នឹង
អូលខេលខាអញ្ចឹងយកខេអមព្រោះរឿងរ៉ាវពេញតែក្នុងគ្រួសារនឹងឯងហ្នឹងអត់វិន័យរីឯស្គរជេងក៏អញ្ចឹងដែរដែលជាងឆ្លាក់យ៉ាងណាយ៉ាងណាឆ្លាក់មិនសមលខេលខាវិញទៅនោះឯងព្រះវិន័យជាតួស្គរហ្នឹងអូជាតួស្គរជារៀងស្គរយ៉ាងម៉េចយ៉ាងម៉េចអាស្រ័យទៅលើជាងជាងនៅឆ្លាក់ហ្នឹងឆ្លាក់យ៉ាងម៉េចយ៉ាងម៉េចឲ្យស្គរហ្នឹងវាលឺឆ្លាក់យ៉ាងម៉េចយ៉ាងម៉េចឲ្យស្គរហ្នឹងវាស្អាតមានក្បាលមានកន្ទុយមានខ្ពស់មានទាបអីគ្រប់បែបយ៉ាងទាំងអស់ព្រោះມັນព្រោះទៅលើតួស្គរហ្នឹងអញ្ចឹងបោះព្រះវិន័យសំដៅទៅលើរូបរាងយល់ទេមើលរូបរាងដែលយើងមើលទៅខាងក្រៅដូចជាផ្ទះយើងផ្ទះយើងគេធ្វើមានរូបរាងយ៉ាងម៉េចខ្លះកបោយ៉ាងម៉េចអញ្ចឹងយ៉ាងម៉េចចន្ទើយ៉ាងម៉េចរបងយ៉ាងម៉េចនឹងជារូបរាងនៃផ្ទះរូបរាងនៃផ្ទះហ្នឹងគេអាចមើលឃើញនៅផ្ទះហ្នឹងល្អសមសមអីគឺស្ថិតនៅលើព្រះវិន័យចេះយល់យល់តើក្បាច់រចនាពូទៀបវែងខ្លីអីយ៉ាងណាយ៉ាងណាវាស្ថិតនៅលើព្រះវិន័យអញ្ចឹងស្ថិតនៅលើជាងជាងអ្នកធ្វើផ្ទះហ្នឹងហើយណាស្អាតមិនស្អាតឥឡូវខ្ញុំសាកមើលបើសិនខ្ញុំអត់មានវិន័យពីណាថាខ្ញុំស្អាតស្អាតប៉ុណ្ណាក៏ដោយណាយល់ពណ៌សម្បុរស្អាតប៉ុណ្ណាក៏ដោយប៉ុន្តែខ្ញុំអត់មានវិន័យណាមួយដែលថាខ្ញុំស្អាតណាស្អាតទេចឹងបានថាវិន័យសម្ដៅទៅលើអាកប្បកិរិយាភាពថ្លៃថ្នូរខាងក្រៅដែលគេមើលទៅឃើញដូចជាផ្ទះមានក្បាច់រចនានៅខាងក្រៅរៀបរៀងរៀងនៅខាងក្រៅមានរបងមានដើរចឹងណាញោមបើនិយាយពីរឿងផ្ទះទៅទៅផ្សេងបើនិយាយមកពីរឿងជាប្រពន្ធជាម្ដាយជាកូនវាខុសគ្នាបើនិយាយពីរឿងអីផ្សេងផ្សេងទៀតវាបកប្រែផ្សេងផ្សេងទាំងអស់ប៉ុន្តែមានន័យរៀងខ្លួនវាផ្សេងគ្នាមែនប៉ុន្តែក្នុងន័យតែមួយយល់ន័យតែមួយដែលយើងមើលទៅខាងក្រៅថាមនុស្សនឹងស្អាតរបស់នឹងស្អាតរូបរាងយ៉ាងម៉េចយ៉ាងម៉េចយើងអាចស្រឡាញ់យើងអាចចូលចិត្តអញ្ចឹងដោយសារវិន័យដោយសារមានវិន័យយល់ណាវិន័យជាគោលដូចជាតួមួយវិន័យហ្នឹងគឺជាផ្លូវដែលយើងត្រូវប្រតិបត្តិឲ្យមើលទៅឃើញថាយើងនឹងល្អយើងនឹងសង្គួតសង្គមណាណាវិន័យជាផ្លូវមួយផ្លូវត្រូវប្រតិបត្តិដូចច្បាប់ហ្នឹងយមជាច្បាប់ជាផ្លូវដូចអ្នកគូរូបអ្នកជាងសំដងអញ្ចឹងបើសិនមិនដឹងថាផ្លូវនឹងត្រូវធ្វើផ្ទះយ៉ាងម៉េចច្បាប់នឹងត្រូវធ្វើចន្ទើយ៉ាងម៉េចច្បាប់ត្រូវធ្វើរបងយ៉ាងម៉េចហើយច្បាប់នឹងត្រូវគូយ៉ាងម៉េចរបស់ដែលកើតឡើងវាសមរម្យទេវាល្អទេវាកើតទេជាផ្លូវប្រតិបត្តិឲ្យល្អតែអញ្ចឹងឲ្យល្អយ៉ាងម៉េចបើនិយាយជាផ្លូវប្រតិបត្តិឲ្យសមទៅតាមអានោះយល់ខ្លួនយើងផ្សេងយល់អញ្ចឹងវិន័យវិន័យគឺជាផ្លូវគឺជាច្បាប់ជាផ្លូវប្រតិបត្តិបើនិយាយទៅថាជាផ្លូវដូចជាយើងដើរអញ្ចឹងអានោះបើយើងអត់មានផ្លូវនឹងដើរមិនកើតហើយដូចជាយើងអប់រំកាយវិការចិត្តបើយើងអត់មានវិន័យសម្រាប់អប់រំកាយសម្រាប់អប់រំវិការសម្រាប់អប់រំចិត្តចឹងតែយើងអប់រំយ៉ាងម៉េចកើតយើងអាចបកប្រែថាជាច្បាប់ជាផ្លូវជាមេគាពាក្យនោះមានច្រើនប៉ុន្តែយើងយល់ជាទូទៅគឺថាគឺជាច្បាប់មួយដែលនាំឲ្យយើងធ្វើអ្វីមួយទៅកើតហើយវាស្អាតដែលយើងអាចមើលទៅឃើញក្រៅថាវាសមរម្យចាំឲ្យខុសវិន័យបើហ្នឹងធ្វើឲ្យមិនឲ្យខុសឥឡូវយើងទៅគិតខ្លួនឯងទៀតណាយើងណាណាគាត់សេគោលគោលសិនហេវិន័យជាផ្លូវប្រតិបត្តិឲ្យល្អមួយសិនទៅដល់ទៀតចាំគិតទៀតដាក់តែជាផ្លូវឲ្យយល់ខ្លួនឯងឲ្យសមរម្យណាហើយយើងពិចារណាគិតខ្លួនឯងតទៅទៀតទៅយើងអាចឃើញខ្លួនឯងណាយើងបាទចំពោះព្រះវិន័យហើយព្រះសោតណាស់កោជាការណាបើជាងឆ្លាក់ហើយសំរុំមានមុខមានមាត់មានខ្ពស់មានទាបវែងខ្លីយ៉ាងណាហើយគេត្រូវមានខ្សែរុំទៀតណា
ណាបានទៅជាស្គរចឹងយល់ត្រូវមានខ្សែនឹងរុំវារុំស្គរណាស្គររុំដើម្បីអីខ្សែហ្នឹងរុំរុំនៅលើស្គរអញ្ចឹងអាស្គរហ្នឹងយើងចាត់ទុកថាជាព្រះវិន័យហ្នឹងណាឃើញផងណាម្ដងសាស្ត្រកន្លែងសហបតីព្រមហ្មងអហើយខ្សែហ្នឹងព្រៀបបីដូចជាអំបោះព្រៀបបីដូចជាសោតព្រៀបបីដូចជារឿងចឹងយងណែខ្សែរុំរុំស្គររុំដើម្បីអីរុំដើម្បីឲ្យវិន័យនឹងញោមមិនឥឡូវរុំរុំដើម្បីអីណារុំដើម្បីស្គរហ្នឹងបើមិនទាន់រុំទេមិនទាន់ខ្លាយទៅជាស្គរទេយល់ទេវានៅតែកំពួងឈើមួយមានប្រហោងមានក្បាច់រចនាអញ្ចឹងតោះយកខ្សែទៅរុំស្គរទៀតបើយកខ្សែទៅរុំស្គរទៅបានវាចេញរូបរាងទៅជាស្គរប៉ុន្តែសួរថារុំតែខ្សែឬក៏យកទៅរុំទៀតតែឡើយយើងកុំអាយនិយាយដល់យើងនិយាយតាមខ្សែហ្នឹងយល់មកយើងធ្វើស្គររួចហើយយើងយកខ្សែមករុំកណ្ដាលនឹងចូលពីចូលព្រះសូរយកខ្សែមករុំហើយខ្សែហ្នឹងថាទៅយកពីខាងដើមដូចជាអំបោះដូចជាសោតដូចជារឿងអញ្ចឹងយើងរុំខ្សែហើយអ្នករុំទៅចេះរុំទៀតអញ្ចឹងតែចេះរុំជាក្បាច់រចនាបើមិនចេះរុំទេស្គរនឹងអត់ស្អាតហើយអត់លឺទៀតយល់យល់អញ្ចឹងយកខ្សែនោះមករុំយកមកចងយល់យល់អញ្ចឹងចងខ្សែជាមួយនឹងស្គរយ៉ាងណាយ៉ាងណារុំខ្សែជាប់នឹងស្គរនឹងយ៉ាងណាយ៉ាងណាគឺមាននៅក្នុងប្រសោតរឿងអីខ្លះយើងអានដូចហើយរឿងច្រើនស្រឿងអស់នងហើយអានរឿងនោះទៅយើងយល់ហើយខ្សែនឹងសិលខ្សែអញ្ចឹងរឿងហ្នឹងគឺប្រៀបដូចជាខ្សែបាទនឹងអានរឿងនោះទៅគឺថារឿងណាខ្លះរឿងណាខ្លះធ្វើម៉េចធ្វើម៉េចខុសធ្វើម៉េចធ្វើម៉េចត្រូវណាដូចជាខ្សែរុំព្រះវិន័យហ្នឹងណាយកយករុំទៅលើព្រះវិន័យហ្នឹងទៀតរឿងនៅក្នុងប្រសូតប្រៀបដូចជាខ្សែហ្នឹងហើយឥឡូវយើងបានរៀងជាស្គរហើយយើងបានខ្សែរុំហើយនៅខ្វះអីទៀតនៅខ្វះស្បែកដាស់នឹងយកមកនៅខ្វះស្បែកដាស់ហើយស្បែកហ្នឹងត្រូវយកមកដាស់ឲ្យត្រឹមត្រូវណាយកស្បែកអីស្បែកពោះស្បែកអីយកមកស្បែកបីស្បែកគោអីបាត់អត់ព្រោះទេចង់អត់តាំងអលឺអត់ហ្នឹងហើយស្គរខ្លះគេយកមកដាស់ខាងមុខផងខាងក្រោយផងគេស្គរខ្លះគេដាស់ខាងមុខគេញុំណាបាទណាបាទដាស់ស្បែកអីរឿងនៅក្នុងព្រះសូត្រប្រៀបដូចជាខ្សែរុំស្គរអញ្ចឹងចំណាំខ្លួនឯងស្គរសេមិចឆេសជើងកងរសជើងកងហ្នឹងហើយដល់ពេលយើងយកស្បែកហ្នឹងមកដាស់ស្គរហ្នឹងអ្នកដាស់ហ្នឹងគឺចេះដាស់ទៀតខ្ញុំគឺជាងនឹងត្រូវចេះធ្វើស្គរនឹងយកស្បែកនឹងមកដាស់ខាងមុខខាងក្រោយចងយ៉ាងម៉េចយ៉ាងម៉េចអានឹងជាងត្រូវមានជំនាញក្នុងការធ្វើស្គរនឹងអញ្ចឹងស្គរនឹងកាលណាបើដាស់ហើយគេដាស់ស្បែកធ្វើអីដាស់គេដាស់ស្បែកសម្រាប់វាយណាយោដាស់វាយគឺក្រោបមិនបងហួរប្រកោបហួរប៉ុន្តែនៃជ្រៅជ្រៅនោះណាមិនមែនគ្រាន់ថាស្បែកដាស់ទៅស្គរចង់ដឹងនៃនេះគេដើមនៃយ៉ាងម៉េចទៀតស្បែកហ្នឹងកាលណាបើដាស់ចងឲ្យត្រឹមត្រូវដោយប្រសូតឲ្យមានវិន័យនៅនឹងគេថាវិន័យរួមជាមួយនឹងប្រសូតរួមជាមួយនឹងព្រះអភិធម៌បានស្គរនឹងវិលឺវិលឺវៃព
ភុងភុងភុងអញ្ចឹងលឺលឺច្បាស់លឺស្អាតហើយព្រោះទៀតលោកយកព្រះធម៌យកព្រះសូត្រយកព្រះវិន័យមកប្រៀបធៀបនឹងស្គរយល់មកប្រៀបធៀបនឹងស្គរព្រោះស្គរយើងដឹងយើងយល់យើងឃើញទាំងអស់គ្នាហើយកាលណាបើយើងស្គាល់ស្គរយើងស្គាល់ព្រះសូត្រព្រះវិន័យព្រះអភិធម៌ស្គាល់ចិត្តស្គរណាប៉ុន្តែមិនត្រឹមតែស្គាល់ប៉ុណ្ណឹងទេណាញោមជ្រៅណាស់ជ្រៅណាស់ចាំតែណាណាគិតអញ្ចឹងណាបាទចេះអង្គុយគិតហ្នឹងបាទស្គាល់ខ្សែរុំយល់ហើយប៉ុន្តែយើងអត់យល់ន័យនៅក្នុងនឹងទៀតបានចេះសួរព្រះអង្គបាទអញ្ចឹងដើម្បីយល់ស្គាល់ហ្នឹងតរតែជាងនោះធ្វើខ្លួនឯងទៅជាជាងនោះបានយល់ស្គាល់ច្បាស់លាស់ចេះយល់តោះជាងនឹងជាងដឹងតើមកធ្វើស្គរឬយ៉ាងម៉េចយ៉ាងម៉េចជាងកូកំពស់ទំហំប្រហោងយ៉ាងម៉េចគឺជាងនឹងច្បាស់ហ្មងណាយោរៀបចំចឹងតោះធ្វើខ្លួនឯងទៅជាជាងនឹងបានដឹងថាស្គរនឹងឮមិនឮល្អមិនល្អហើយយ៉ាងណាម៉េចគឺពុទ្ធបរិស័ទក៏ដូចគ្នាដែរតោះតែខ្លួនឯងនឹងខំប្រឹងរៀនបានដឹងព្រះសូត្រព្រះវិន័យព្រះអភិធម្មទៅបានដឹងច្បាស់ថាទ្រឹស្ដីនៃពុទ្ធសាសនាហ្នឹងយ៉ាងណាមានជម្រៅយ៉ាងណាណាញោមណាមានជម្រៅយ៉ាងណាអញ្ចឹងយើងខំអានខំរៀនខំស្ដាប់គ្រប់គ្រប់ទៅគ្នាដើម្បីឲ្យយល់នៅទ្រឹស្ដីនៃពុទ្ធសាសនាឥឡូវយើងយល់ថាព្រះវិន័យសំដៅយកសពបាបាសៈអកណាំងកុំធ្វើបាបគ្រប់បាបយ៉ាងព្រះសូត្រមានន័យថាកុសលសោបសម្បទាធ្វើកុសលឲ្យដល់ព្រមបំពេញបុណ្យកុសលយល់មកហើយព្រះអភិធម្មមានន័យថាសច្ចតប្រយោទ្យបណាំងធ្វើចិត្តរបស់យើងឲ្យស្អាតព្រោះផងប្រជានៅអកុសលមូលទាំង3គឺលោភៈទោសៈនិងមោហៈចាំឲ្យប្រគល់ស្គាល់ក៏ទៅតាមមុនសិនណាចាំឲ្យចាំទៅសេអស់ឥឡូវយោមយល់ប៉ុណ្ណឹងចោះអំពីព្រះស្ដីសង្ខេបនៃព្រះពុទ្ធសាសនាគឺព្រះវិន័យព្រះសូត្រព្រះអភិធម្មហើយនឹងស្គរជ័យស្គរជ័យប្រៀបបីដូចនឹងទ្រឹស្ដីនៃពុទ្ធសាសនាគឺប្រសូតព្រះវិន័យនិងព្រះអភិធម្មឥឡូវសូមបញ្យល់បន្តិចចុះព្រះអភិធម្មហ្នឹងដូចជាស្បែកដាស់គណាអាស្បែកហ្នឹងស្បែកស្គរហ្នឹងគឺសម្រាប់វាយទៅវាយទៅលឺលឺចិត្តលឺឆ្ងាយហើយយល់មកបងវាយអត់លឺទេព្រះអភិធម្មក៏អញ្ចឹងដែរកាលណាបើយើងមិនរៀនព្រះអភិធម្មហ្នឹងវាអត់លឺវាអត់យល់ទ្រឹស្ដីនៃពុទ្ធសាសនាទេអញ្ចឹងនិយាយថាអត់យល់ទ្រឹស្ដីពុទ្ធសាសនាធម៌បំផុតគឺព្រះអភិធម្មហ្នឹងហើយវិន័យក្តីប្រសូតក្តីគឺន័យដ៏ជ្រៅធម៌បំផុតគឺព្រះអភិធម្មហ្នឹងព្រះវិន័យព្រះសូតមូលផ្ដុំនៅលើព្រះអភិធម្មទាំងអស់អញ្ចឹងបាទនៅលើព្រះអភិធម្មទាំងអស់ឧទាហរណ៍ថាធម៌84500ប្រធមខណ្ឌគណាធម៌នៅឯណានៅក្នុងព្រះត្រៃបិដកហ្នឹងនៅក្នុងបត្រាវិដកនៅក្នុងសភៅញោមនៅក្នុងសភៅប៉ុន្តែធម៌ដែលសំខាន់នៃទ្រឹស្ដីពុទ្ធសាសនានៅណាធម៌84000បឋមខណ្ឌប្រជុំចុះនៅក្នុងវេទនីនៅក្នុងវេទនី
34000បតមខណ្ឌដែលយើងយួរធរដែលយើងដឹងធរហ្នឹងគឺដឹងត្រង់វេទនានោះមកសោយអារម្មណ៍បោះដឹងសោយអារម្មណ៍ឧទាហរណ៍តែភ្នែកញោមមើលឃើញស្អីជាមានវេទនាហើយដល់ពេលមានវេទនាញោមឃើញថាវេទនានឹងស្អីក្រាយល់របស់ណាសុខវេទនាទុក្ខវេទនាបេខាវេទនាឬយើងហៅថាសោមនស្សវេទនាទុមនស្សវេទនាអបេខាវេទនាអញ្ចឹងអញ្ចឹងធរ84000បឋមខណ្ឌនៅក្នុងវេទនាហើយនឹងស្អីនឹងស្អីនឹងហៅស្អីវេទនាហ្នឹងហ៎ហ្នឹងហើយនឹងហៅស្អីហៅថាអារម្មណ៍សោយអារម្មណ៍នឹងហៅថាព្រះអភិធម្មព្រះអភិធម្មហ្នឹងបងញោមមិនយល់ព្រះអភិធម្មញោមមិនយល់ទាំងអស់ហ្នឹងណាវេទនាសាបិធម្មវិជ្ជាវេទនាធម៌ហ្នឹងចង់យើងតែធម៌ហ្នឹងវាបាត់ដល់វេទនាវិជ្ជាវាយើងពិបាកយល់បងយល់ហើយណាស្ដាប់ទៅទុំតែនៅតែយ៉ាងបងញោមថាញោមឃើញធម៌នៅក្នុងបត្រាយវិដកឯណោះមិនឃើញនៅក្នុងជីវិតបងញោមមិនឃើញនៅក្នុងចិត្តបងញោមខ្ញុំដឹងបត្រា84000បត្រាធម្មខណ្ឌដល់សរុបថាខ្លីគឺនៅវេទនាមួយណាក្នុងវេទនានោះគឺយើងឃើញអីវេទនាវេទនាសោះអញ្ចឹងអញ្ចឹងធម៌ទាំងអស់នៅក្នុងវេទនារបស់យើងឃើញយក84000បឋមខណ្ឌនៅក្នុងវេទនារបស់យើងបើយើងមានសតិបើយើងមានសម្បជញ្ញៈយើងដឹងវេទនាប៉ុន្តែបើយើងអត់មានសតិយើងអត់មានសម្បជញ្ញៈវេទនាចេះតែទៅយើងដឹងចេះបដោយខ្លួនវាមានបើវាប៉ុន្តែយើងអត់ឆ្លល់អត់យល់យើងក៏ស្គាល់យើងក៏ចំណាំបានណាយកតែអត់យល់បាទអញ្ចឹងបាទញោមសត្រាព្រះអភិធម្មហ្នឹងញោមយល់ព្រះវិន័យកាន់តែជ្រៅញោមយល់ព្រះសូត្រហ្នឹងកាន់តែជ្រៅកាន់តែច្បាស់ហើយបើញោមបានយល់ព្រះអភិធម្មហ្នឹងទេគឺថានៅក្រៅក្រៅនៅខ្សោយខ្សោយណាញោមហ៎នៅក្រៅក្រៅបានច្បាស់តែយើងស្គាល់ស្គាល់អញ្ចឹងយើងស្គាល់ដឹងថាស្គាល់យ៉ាងម៉េចយ៉ាងម៉េចប៉ុន្តែមិនស្គាល់ដូចជាងទេជាងនោះបានស្គាល់ច្បាស់ជាអ្នកគិតស្គាល់ព្រះអបធម្មរៀនការជ្រៅណាបងញោមយើងរៀនតែម្ដងតែម្ដងញោមណាបងយើងរៀនតែម្ដងតែម្ដងយើងពិចារណាមានសតិសម្បជញ្ញៈមានមនសិការខ្លួនឯងយូរយូរទៅយើងយូរតែម្ដងតែម្ដងណាញោមណាអញ្ចឹងសូមបញ្ចប់អំពីព្រះសូត្រព្រះវិន័យព្រះអបធម្មត្រឹមនឹងចោះញោមយកទៅពិចារណាតាមទៀតញោមណាជាអ្នកបានសូមលើកយករឿងមកសម្ដែងចែកជូនញាតិញោមពុទ្ធបរិស័ទរឿងខ្លីៗតែយើងហៅថាស្អីញោមរឿងខ្លីៗទៀតហ្នឹងណែព្រះអង្គនិយាយមិញហ្នឹងណាយើងហៅថាព្រះសោតណាញោមណាព្រះសោតអំបោះខ្សែរឿងទេញោមណែញោមយល់មិនតាន់ច្បាស់ខ្លីហ្នឹងចាំចេះថារឿងអភិធម្មនឹងគឺជ្រៅណាស់ណាបងបាទណាថាមានតែរូបវេទនាសញ្ញាវិញ្ញាណសញ្ញាសង្ខារវិញ្ញាណសំខាន់តែ5ចាឲ្យតែយើងគិតយល់ចឹងក្នុងខ្លួនយើងយើងដឹងថារូបព្រះអភិធម្មនឹងគឺយើងមើលនៅក្នុងកាយក្នុងខ្លួនយើងបាទព្រះអភិធម្មនិយាយពីចិត្តនិយាយពីចេតសិកនិយាយពីរូបនិយាយពីនិព្វានវិ4ណាចឹងយើងត្រូវស្គាល់ចិត្តចិត្តនឹងស្អីមានប្រមាណហើយត្រូវស្គាល់ចិត្តសឹកស្អីជាគ្រឿងផ្សំត្រូវស្គាល់រូបរូបនឹងស្អីត្រូវស្គាល់និព្វាននិព្វាននឹងស្អីអញ្ចឹងយល់អញ្ចឹងបើយើងស្គាល់
ទាំង4នឹងហើយយើងយល់ព្រះអភិធម្មច្បាស់នោះច្បាស់ណាស់ដល់រូបវេទនាសញ្ញាដល់ក៏យើងយល់យើងដឹងតែខាង5ហើយប៉ុន្តែយើងនៅបែងចែកទៀតឬអត់យើងមិនមែនទេខ្លួនយើងទៅយើងដឹងយើងដឹងថាមានខាង5នឹងហើយយើងទៅមើលនៅក្នុងខ្លួនយើងតែយើងមានស្អីខ្លះខាង5គឺជាផ្នែកមួយនៃព្រះអវិធម្មព្រះអវិធម្មនឹងច្រើនណាស់ច្រើនណាស់នៅផ្នែកទៀតនោះច្រើនច្រើនណាស់អញ្ចឹងខាង5គឺជាព្រះអវិធម្មគឺជាផ្នែកមួយនៃព្រះអវិធម្មហើយយើងយល់អំពីរូបហ្នឹងក៏យើងយល់មិនទាន់ច្បាស់ដែរខ្ញុំណាតែយើងមិនយល់មិនច្បាស់ពីជ្រើសយើងបាក់យល់អញ្ចឹងយើងត្រូវសិក្សាបណ្ដាបណ្ដាទៅអញ្ចឹងបានបើយើងមានថ្នាក់រៀនអាហ្នឹងយើងអាចពន្យល់ណាត់ទៅទីកូនអាអនយល់អីក៏ដោយតែណាទេទៅតែសាហ្នឹងអងនឹងអ្នកបកប្រែយើងអាចស្រីថាអភិធម្មនឹងយើងទៅរៀនក្នុងខ្លួនយើងក្នុងចិត្តយើងដែរតែរូបណាធម៌នឹងខ្លួនយើងហ្នឹងណាចារូបខ្លួនហ្នឹងថាស្រួលប៉ុលបានទេរូបនឹងប៉ុលបានណោវេទនាយើងដឹងឯងវេទនាអីខ្លារំយើងនឹងប៉ុលបានលោកប្រាប់ទៅណាយើងខ្លះខ្លះមិនដឹងដល់ច្រើននេះបងខ្ញុំឡាយយើងស្ដាប់រឿងមួយខ្ញុំហ្នឹងរឿងអញ្ញតរៈឧបាសិកាតអញ្ញតរៈឧបាសិកានឹងហៅថាស្អីខ្ញុំសួរខ្ញុំដល់ទៀតហ្នឹងប្រសូតហ្នឹងហើយយូរច្បាស់ចឹងណាខ្ញុំប្រសូតតែនិយាយពីរឿងគឺប្រសូតដែរនិយាយពាក្យធំគឺថាប្រសូតពាក្យធំធំគេហៅថាពាក្យវប្បធម៌ស្អីគាត់ជារឿងប្រសូតយើងនិយាយពាក្យធម្មតានឹងរឿងតែខ្ញុំហ្នឹងបើនិទានឥឡូវរឿងអញ្ញតរៈឧបាសិកាសួរយោមួយពេលដែលញោមរៀបចំលោកប្រទានធម៌ទេសនាញោមរៀបចំអីខ្លះពេលលោកទេសនាបច្ចុប្បន្នពៀនទៅធូបផ្កាបាទអរគុណញោមត្រៃអញ្ចឹងរឿងហ្នឹងនិយាយអំពីការបូជាពន្លឺការបូជាពន្លឺគឺការបូជាទៀនចំពោះព្រះធម៌ទេសនាញោមហើយការបូជាទៀនហ្នឹងតើមានអានិសង្ឃយ៉ាងណាគឺញោមចាំស្ដាប់គណានាងអញ្ញតរៈឧបាសកានៅក្នុងសម័យព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទ្រង់ធរមាននៅឡើយព្រះអង្គគង់នៅវត្តជេតពួនក្រុងសាវត្ថីហើយវត្តជេតពួនសំដែងព្រះធម៌ទេសនានៅពេលនោះញោមមិនមែនសំដែងក្នុងព្រះវិហារសំដែងក្នុងសាលាឆាន់សំដែងក្នុងកត់អីណាគឺថាសំដែងនៅក្នុងទីវាលស្រឡះញោមហ៎ទីវាលស្រឡះយកស្អីដើម្បីមើលគឺព្រះអាទិត្យនិងព្រះច័ន្ទញោមហ៎ពឹងលើព្រះអាទិត្យនិងព្រះច័ន្ទថ្ងៃមួយព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងនឹងសំដែងពធទេសនានៅក្នុងទីវាលនៅក្នុងបរិវេណវត្តចិត្តពួរនឹងសំដែងធម៌ពីភ្លឺរហូតដល់ងងឹតដល់ពេលងងឹតទៅនាងអញ្ញតរៈឧបាសិកានឹងគិតឃើញថាស្ដាប់ធម៌ពីភ្លឺរហូតដល់ងងឹតហើយដល់ពេលងងឹតទៅមើលប្រភពព្រះមិនឃើញហើយមើលអ្វីៗមិនឃើញ
ដូចជាខ្វះពន្លឺត្រូវការពន្លឺអានាងនឹងគិតឃើញអញ្ចឹងក៏ឡើងចេញទៅផ្ទះរបស់ខ្លួនយកទៀនហើយនឹងជើងទៀននឹងមកអុជថ្វាយបូជាព្រះធម្មទេសនាគ្នាបាទព្រះធម្មទេសនាអាចារ្យក៏មិនបានប្រាប់ហើយព្រះសម្មាសម្ពុទ្ធក៏មិនបានប្រាប់ថាងងឹតហើយយកទៀនយកអីមកអុជបំភ្លឺគឺថាអត់ទេគឺនាងនឹងមានសទ្ធាជ្រះថ្លាដល់ខ្លួនឯងណាញោមណាបាទនាងយកទៀនមកអុជបំភ្លឺដាក់នៅខាងមុខព្រះភ័ក្រព្រះសម្មាសម្ពុទ្ធនឹងរួចហើយស្ដាប់ធម៌ទេសនាតទៅទៀតទៅបាទនាងនឹងបានបូជាប្រទីបចំពោះព្រះធម៌ទេសនាស្ដាប់ធម៌ទេសនាឲ្យចប់សពគ្រប់ហើយក៏ត្រឡប់មកផ្ទះវិញហើយត្រឡប់មកដល់ផ្ទះនាងនឹងក៏ខ្យល់ចាប់ស្ដាប់ក៏ខ្យល់ចាប់ស្លាប់ទៅពេលខ្យល់ចាប់ស្លាប់ទៅបានទៅកើតជាទេពធីតានៅឋានត្រៃត្រង់ឋានត្រៃត្រង់គឺឋានទេវតា38ជាន់ឋានព្រះអិនគ្រប់ក្រណាញោមត្រៃត្រង់ហ្នឹងខ្ពស់ជាងតែវតាំងហ្នឹងតាតាំងត្រៃត្រង់លើគ្នាអញ្ចឹងតែមួយឯងត្រៃត្រង់មួយភាសាសំស្ក្រឹតមួយភាសាបាលីត្រៃត្រង់គឺភាសាសំស្ក្រឹតញោមណាហើយនាងបានទៅកើតនៅឋានត្រៃត្រង់ហ្នឹងនៅក្នុងវិមានដែលមានវិការៈជាកៅមណីជូតមានន័យថាកៅមណីហ្នឹងគឺថាភ្លឺណាភ្លឺចិញ្ចាចិញ្ចែងរហូតទៅដល់បាំងពន្លឺទេវតាទេវតាថាមានពន្លឺយល់ណាទេវតានៅក្នុងឋានទេវតាហ្នឹងមានពន្លឺរៀងរៀងខ្លួនអញ្ចឹងបានជាអ្នកគូរូបតែនៅមានពន្លឺហ្នឹងណាអញ្ចឹងពន្លឺវិមានរបស់នាងហ្នឹងគឺថាភ្លឺលុបពន្លឺទេវតាហ្នឹងហើយភ្លឺពេញឋានទេវតាហ្នឹងណាញោមថ្ងៃមួយប្រមោកលៀនមានរិទ្ធដល់ធំធេងហ្នឹងទៅនិមន្តទៅឋានត្រៃត្រង់ហ្នឹងដល់ពេលទៅឆ្ងល់ថាពន្លឺអ្វីក៏ខ្លាំងម្ល៉េះក៏តាមដានមើលទៅឃើញថាអូពន្លឺវិមានរបស់ទេពធីតាអញ្ញតរៈឧបាសិកាហ្នឹងណាញោមណានាងទេពធីតាហ្នឹងឃើញប្រមោកលៀនពេលណាក៏នាំបរិវារហ្នឹងចុះពីវិមានមកថ្វាយអង្គមលោកបាទបរិវារហ្នឹង 1,000 នាក់មកថ្វាយអង្គមលោកព្រះមោកលៀនហ្នឹងហើយព្រះមោកលៀនហ្នឹងសួរថាអូនាងតើធ្វើបុណ្យអីបានជាមានវិមានមានពន្លឺចិញ្ចាំងចិញ្ចែងលើពន្លឺទេវតាទាំងអស់ហើយទូទាំងឋានទេវតាយ៉ាងនេះនាងហ្នឹងក៏ប្រាប់ព្រះមោកលៀនហ្នឹងថាខ្ញុំម្ចាស់ហ្នឹងបានថ្វាយប្រទីបចំពោះព្រះធម៌ទេសនានៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងមកដល់គេអាឋានវិញក៏ខ្យល់ចាប់ស្លាប់ទៅស្រាប់តែបានមកកើតនៅទីនេះព្រះមោកលៀននឹងបានដឹងរឿងច្បាស់លាស់អញ្ចឹងហើយក៏និមន្តទៅឋានដតីរតីទៀតទៅអញ្ចឹងការដែលបូជាប្រទីបចំពោះព្រះធម៌ទេសនានឹងគឺបានផលាអានិសង្ឃគឺពន្លឺយល់មកពន្លឺពន្លឺនឹង
គឺថាភ្លឺចិញ្ចាចចិញ្ចាយលើសពន្លឺផ្សេងផ្សេងទាំងអស់ដូចជាភាសិតនៃព្រះសម្មាសម្ពុទ្ធលោកថាទីបតោហោតិចកោតោអ្នកឲ្យប្រទីបឈ្មោះថាឲ្យចក្ខុគឺភ្នែកមានន័យថាភ្នែកយើងភ្លឺអាចមើលឃើញសំបីតរបស់តូចគឺយើងអាចមើលឃើញបានណាកាលណាបើភ្លឺខ្លាំងណាញោមហើយបើថាភ្នែកងងឹតទេគឺថាមើលមិនឃើញអ្វីទាំងអស់អញ្ចឹងយើងបានផ្នែកភ្លឺយើងមានពន្លឺភាសាដែលយើងបានបូជាប្រទីបពីអតីតកាលមកអញ្ចឹងយងពីអតីតកាលមកគឺថាទ្រឹស្ដីនៃពុទ្ធសាសនាយើងធ្វើឲ្យបានហ្នឹងយើងបូជាពន្លឺគឺបានពន្លឺយល់មកបើឲ្យពន្លឺហ្នឹងមិនបានត្រង់តែពន្លឺទៅទេទេគឺថានាំឲ្យនាងហ្នឹងបានទៅកើតជាទេវតាទៀតបើការបូជាប្រទីបនោះណាញោមបានឲ្យនាងនឹងកើតជាទេវតាទៀតប៉ុន្តែមិនមែនគ្រាន់តែការបូជាប្រទីបនឹងមួយទេណាញោមបនគេមានគឺមានការស្ដាប់ពធនៅនឹងដែរណាញោមគេមានពីមុនបងនាងនឹងស្ដាប់ពធជក់ចិត្តតាំងពីថ្ងៃរហូតដល់យប់នាងនឹងនៅតែស្ដាប់ជាថ្លារហូតជាងគេបានទៅយកទៀនមកបូជាចំពោះពធទេសនាទៀតចឹងនាងនឹងបានអានសង្ឃអំពីការស្ដាប់ពធទេសនាទៀតណាញោមអានសង្ឃនៅក្នុងរឿងហ្នឹងគឺមាន2ការស្ដាប់នៅពធតាំងពីដើមដល់ចប់ណាញោមហើយអាមិសទៀនគឺការបូជានៅបតិនៅបតិគឺគ្រឿងសក្ការៈហ្នឹងណាញោមអញ្ចឹងការបូជាការស្ដាប់នៅពធទេសនាការបូជានៅបតិគឺនាំអញ្ញិតញោមពុទ្ធបរិស័ទហ្នឹងបានទៅកើតជាទេវតាមានវិមានមានពន្លឺដល់ត្រចះត្រចង់ជាងពន្លឺអីផ្សេងផ្សេងហើយក៏មានបរិវារច្រើនរហូតដល់1000ណាញោមអស្រីអប្សរនឹងបំរើស្វែងស្ដាំ1000អ្នកអញ្ចឹងការអានអំពីរឿងហ្នឹងគឺបង្ហាញអំពីការស្ដាប់នៅទធរហើយការបូជាប្រទីបចំពោះពធណាជាទំនៀមទម្លាប់កើតមានយូរណាស់ហើយបើយើងនិយាយអំពីអាយុនៃព្រះពុទ្ធសាសនាគឺ2562ឆ្នាំណាញោមហើយរឿងហ្នឹងកើតមុននឹងទៀតបើកើតមុននឹងទៀតគឺកើតតាំងពីកើតនៅក្នុងសម័យព្រះសម្មាសម្ពុទ្ធសម័យដែលព្រះសម្មាសម្ពុទ្ធទ្រង់ធរមាននៅឡើយបើឲ្យអាយុកាលនៃព្រះពុទ្ធសាសនាហ្នឹងគេរាប់ក្រោយពីព្រះសម្មាសម្ពុទ្ធបរិនិព្វានទៅបើដូច្នោះការបូជាប្រទីបនឹងកើតមានមុនអាយុព្រះពុទ្ធសាសនារបស់យើងណាញោមបើអញ្ចឹងជាង2562ឆ្នាំហ្នឹងណាញោមអញ្ចឹងសូមប្រមូលបុណ្យកុសលជាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធាជ្រះថ្លាធ្វើទានឧស្សាហ៍សិលនិងភាវនាថ្ងៃនេះគឺញោមបានបំពេញនៅអមិសទាននិងធម្មទានគ្រប់បាទយ៉ាងទាំងអស់ប្រមូលឧទ្ទិសជូនទៅដល់បុព្វការីជួនមានមេត្តាបៃតាជីដូនជីតាញាតិកាទាំង7សន្តានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមកហើយសូមអស់លោកទាំងអស់នោះបានដឹងបានឮបានទទួលនៅបុណ្យកុសលគ្រប់យ៉ាងដែលយើងបានបំពេញនៅក្នុងឱកាសនេះបានទទួលហើយសូមរួចផុតអំពីទុក្ខគ្រប់បែបយ៉ាងបានកើតនៅក្នុងសុគតិភពកុំបីអាខានឡើយ
បបានសុខបានចម្រើនហើយនោះក៏សូមឲ្យកាន់តែសុខកាន់តែចម្រើនតទៅទៀតហើយម្យ៉ាងទៀតសូមញោមទាំងអស់ជាម្ចាស់បុណ្យកុសលក្រុមគ្រួសារបងប្អូនញាតិមិត្តជិតឆ្ងាយទាំងនៅស្រុកខ្មែរនិងនៅសហរដ្ឋអាមេរិកសូមបានប្រកបនៅពុទ្ធពរទាំងឡាយបួនប្រការគឺយុវណៈសុខៈពលៈព្រមទាំងសម្បត្តិ៣ប្រការមនុស្សទេវតាព្រះនិព្វានយោប្រាថ្នានៅសម្បត្តិមួយណាក៏សូមបានសម្រេចទូសេចក្តីប្រាថ្នាកំបីអខានឡើយសាធុសាធុ